បាយត្រៀបបែបថ្មីបងប្អូនចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើនំខ្មែរយើងដ៏ឆ្ងាញ់មួយមុខនោះគឺបាយត្រៀបដែលយើងកូរលាយជាមួយនឹងស្ករត្នោតខ្ទិះដូងហ៎បងប្អូនប៉ុន្តែក្បួននេះគឺវារៀងប្លែកពីគេបន្តិចពីព្រោះនេះខ្ញុំលាយជាមួយនឹងសណ្ដែកបាយចាដូច្នេះហើយនេះខ្ញុំក៏ចាហៅបាយត្រៀបបែបថ្មីចាដើម្បីចង់ដឹងថារបៀបនេះខ្ញុំធ្វើយ៉ាងណាសូមជួយបងប្អូនទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចំណដំបូងគឺខ្ញុំយកសណ្ដែកបាយហើយនឹងអង្ករដំណើបចាទៅត្រាំទឹកសិនសណ្ដែកបាយខ្ញុំមាន200ក្រាមអង្ករដំណើប1គីឡូត្រាំវាប្រហែលជា3ម៉ោងចាឥឡូវ3ម៉ោងក្រោយមកខ្ញុំលាងសម្អាតវាពីបីទឹកឲ្យស្អាតចាជាមួយនឹងសណ្ដែកផងដែរហើយខ្ញុំយកវាទៅលាយគ្នាចាយកសណ្ដែកបាយហើយនឹងអង្ករដំណើបហ្នឹងបងប្អូនយកចាក់វាលាយគ្នាហើយទើបយកវាទៅចំហុយចាខ្ញុំដាំទឹកហើយដួសវាដាក់ក្នុងឆ្នាំងចំហុយលាយជាមួយនឹងស្លឹកតើយ 3-4 ស្លឹកដើម្បីឲ្យឈ្ងុយហើយខ្ញុំដាក់ចំហុយវាចារហូតដល់វាឆ្អិនហើយខ្ញុំទុកវាមួយឡែកសិនឥឡូវនេះស្ករត្នោតនេះខ្ញុំមានចំនួន4ផែនណាបងប្អូនស្ករត្នោតហ្នឹងណាចាបើគិតទៅ400ក្រាមហើយជាមួយគ្នាហ្នឹងខ្ញុំក៏យកល្ងចាល្ងសហ្នឹងយកមកលីងឲ្យឈ្ងុយបន្ទាប់មកខ្ញុំទុកវាឲ្យត្រជាក់មួយឡែកសិនឥឡូវខ្ញុំងាកមកមើលបាយដំណើបតែខ្ញុំបានដាក់ចំហុយហ្នឹងឥឡូវវាឆ្អិនហើយអញ្ចឹងខ្ញុំក៏ចាប់ដើមដាក់ស្ករដើម្បីកូរចាខ្ញុំដាក់ខ្ទះធំមួយហើយបន្ទាប់មកចាក់ស្ករចាស្ករផែនហ្នឹងខ្ញុំយកវាទៅចាក់វាឲ្យម៉ត់អាចារ្យឲ្យទួយទួយឬក៏បងប្អូនអាចបុកវាក៏បានដែរហើយដាក់ស្ករផែនហើយខ្ញុំលាយជាមួយនឹងស្ករក្រហមនេះបងប្អូន2ស្លាបព្រាបាយទៀតដើម្បីពណ៌បាយត្រៀបយើងគឺវាបានក្រហមចាក្រហមកម៉ៅល្អហើយខ្ញុំបើកភ្លើងចាំល្មមហើយកូរស្កររហូតដល់វាឡើងជើងក្រងបងប្អូនចាពេលហ្នឹងបងប្អូនត្រូវប្រយ័ត្នភ្លើងកុំឲ្យស្ករខ្លោចហើយនៅពេលដែលស្ករវាឡើងជើងក្រងហើយខ្ញុំចាប់ដើមដាក់ខ្ទិះដូងខ្ទិះដូងគឺខ្ញុំដាក់វាចំនួន400មីលីលីត្រចាខ្ញុំចាក់វាអញ្ចឹងបន្តិចម្ដងបន្តិចម្ដងហើយនៅពេលចាក់ខ្ទិះដូងហើយគឺខ្ញុំចាប់ដើមដំឡើងភ្លើងដើម្បីឲ្យវាឆាប់ពុះចាហើយខ្ញុំទុករងាស់វាហើយនេះជាអំបិលនេះខ្ញុំថែមអំបិលបន្តិចដើម្បីឲ្យចាបាយត្រៀបរបស់យើងវាបានផ្អែមហើយមុតណាចាហើយបន្ទាប់ពីរងាស់ស្ករហ្នឹងឲ្យវារៀងឡើងខាប់តិចហើយគឺទើបខ្ញុំចាក់អង្ករដំណើបហ្នឹងចាអង្ករដំណើបលាយជាមួយនឹងសណ្ដែកដែលយើងបានចំហុយហ្នឹងណាចាចាក់វាចូលហើយកូរវារហូតដល់ដាច់ទឹកហើយនៅពេលដែលយើងកូរចាបាយដំណើបលាយជាមួយនឹងខ្ទិះដូងស្ករត្នោតហ្នឹងរហូតដល់វាខាប់អញ្ចឹងហើយបងប្អូនត្រូវបន្ថយភ្លើងចាហើយបន្តកូរវារហូតដល់វាដាច់ទឹកនិយាយទៅកូររហូតដល់សាច់បាយដំណើបហ្នឹងចាវាលែងជាប់នឹងខ្ទះណាហើយនៅពេលដែលវាលែងជាប់ខ្ទះគឺវាមានសភាពបែបហ្នឹងបងប្អូនគឺល្មួតបែបហ្នឹងណាចាសាច់បាយត្រៀបហ្នឹងចានិយាយទៅរបៀបធ្វើបាយត្រៀបរបស់ខ្ញុំនេះគឺប្លែកពីគេចាបងប្អូនប្លែកពីរសជាតិប្លែកតាំងពីរសជាតិប្លែកតាំងពីរបៀបធ្វើពីព្រោះធម្មតាគឺគេយកបាយដំណើបហ្នឹងទៅដាក់ទឹកចាយកទៅដាំដូចបាយអញ្ចឹងណាបន្ទាប់មកគេយកកូរនឹងស្ករប៉ុន្តែក្បួនខ្ញុំគឺខ្ញុំយកវាទៅចំហុយទៅសាច់នំវានៅទាំងមូលជាងនៅល្អជាងបងប្អូនបើមិនជាយើងដាំគឺសាច់នំវាជ្រាយពេកនេះខ្ញុំធ្លាប់សាកល្បងធ្វើយកអង្ករដំណើបដាំលើចាដាំដូចបាយណាចាអញ្ចឹងវាជ្រាយខ្លាំងនេះខ្ញុំអត់សូវចូលចិត្តហើយបើមិនជាខ្ញុំយកវាទៅចំហុយហើយទៅយកទៅកូរជាមួយនឹងស្ករឆ្ងាញ់ជាងបងប្អូនសាច់ចាសាច់បាយវានៅឆ្ងាញ់ជាងចាឥឡូវបន្ទាប់ពីកូររហូតដល់ដាច់ទឹកហើយគឺខ្ញុំយកវាទៅចាក់ក្នុងថាសមួយ
ចាថាហ្នឹងបងប្អូនលាបប្រេងបន្តិចទៅដើម្បីកុំឲ្យវាស្អិតណាបន្ទាប់មកយើងវាវាចានិយាយទៅធ្វើម៉េចឲ្យវាបានរៀបស្មើណាបងប្អូនហើយយើងសង្កត់វាបន្តិចទៅដើម្បីឲ្យសាច់បាយត្រៀបរបស់យើងវាបានណែនហើយជាចុងក្រោយហ្នឹងខ្ញុំរោយល្ងចារោយល្ងឲ្យពេញហ្នឹងទៅហើយទុកឲ្យត្រជាក់ជាការស្រេចចាពេលយើងទុកត្រជាក់ទៅវាជាប់គ្នាល្អបងប្អូនបើសិនជាយើងកាត់វាក្តៅក្តៅគឺវាអត់សូវស្អិតជាប់គ្នាទេចាឥឡូវបងប្អូនមើលសាច់នំគឺសាច់បាយត្រៀបគឺថាតំណងមែនតែនហើយនំបាយត្រៀបហ្នឹងបងប្អូនយើងធ្វើជាមួយនឹងស្ករត្នោតណាចាគឺថាឆ្ងាញ់មែនតែនរសជាតិគឺឈ្ងុយតែម្ដងចាស្ករត្នោតលាយជាមួយនឹងខ្ទិះដូងហើយកូរជាមួយបាយត្នោតថែមជាមួយនឹងសណ្ដែកបាយទៀតណាចាក្បួនថ្មីនេះហ៎បងប្អូនគឺថាតនីថាឆ្ងាញ់មែនតែននៅពេលដែលយើងញ៉ាំទៅប៉ះនឹងបាយត្នោតស្អិតល្មួតហ្នឹងហើយលាយជាមួយនឹងសណ្ដែកបាយហ៎បងប្អូនចារសជាតិគឺថាឆ្ងាញ់ប្លែកមែនតែនហើយសម្រាប់បងប្អូនណែគាត់អត់មានស្ករត្នោតអីគាត់អាចធ្វើជាមួយនឹងស្ករសអីក៏បានដែរគ្រាន់តែថាពណ៌សាច់នំគឺយើងអត់បានក្រហមត្នោតអញ្ចឹងទេបងប្អូនគឺចាគឺនំហ្នឹងវាសប៉ុន្តែបើសិនជាមានស្ករត្នោតទេបងប្អូនចាគឺបងប្អូនធ្វើជាមួយស្ករត្នោតទៅទាំងរូបរាងមើលទៅតំណងគួរឆ្ងាញ់ហើយចាសំខាន់រសជាតិគឺថាឆ្ងាញ់ប្លែកមែនតើចាហើយនេះខ្ញុំទុកវាឲ្យត្រជាក់ហើយទើបនេះខ្ញុំកាត់វាចាហើយញ៉ាំទៅបងប្អូនមានសាច់ដូងខ្ចីគឺបងប្អូនអាចរោយចាញ៉ាំផ្ទាប់ជាមួយនឹងសាច់ដូងខ្ចីគឺកាន់តែមានរសជាតិឆ្ងាញ់ចាហើយថ្ងៃហ្នឹងគឺខ្ញុំធ្វើច្រើនណាបងប្អូនបើសិនជាបងប្អូនចង់ធ្វើតិចជាងហ្នឹងបងប្អូនចាយវាជា2ទៅចានេះខ្ញុំដាក់វាដាក់អង្ករឡើង1គីឡូពីព្រោះចូលចិត្តរបស់បងប្អូនធ្វើឲ្យទុកញ៉ាំពេលព្រឹកគឺថាឆ្ងាញ់មែនតើយកវាទៅកម្ដៅនៅក្នុងមីក្រូវ៉េវសម្រាប់ការរក្សាទុកគឺខ្ញុំកាត់វាដុំៗអញ្ចឹងហើយខ្ញុំច្រកក្នុងថង់ហើយនៅពេលដែលព្រឹកឡើងបងប្អូននៅពេលដែលចង់ញ៉ាំគឺដកវាមួយដុំឬក៏2ដុំមកហើយកម្ដៅវានៅក្នុងមីក្រូវ៉េវចាបន្ទាប់មកគឺថាឆ្ងាញ់ដូចយើងទៅតែធ្វើអញ្ចឹង